មន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសាទខេត្តស្ទឹងត្រែងចោះចាក់វ៉ាក់សាំងគោក្របីជូនប្រជាពលរដ្ឋនៅស្រុកសេសានដើម្បីបង្ការជំងឺអុតក្តាមនិងសាទឹកបានចំនួនប្រមាណ 17,315 ក្បាល Fafa 007 ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេនៅព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងបានបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺអុតក្តាមនិងជំងឺសាទឹកលើគោនិងក្របីរបស់ប្រជាពលរដ្ឋមានចំនួនសរុបប្រមាណជាង 17,315 ក្បាលនៅទូទាំងខេត្តស្ទឹងត្រែងមានការអញ្ជើញចូលរួមដោយផ្ទាល់ពីថ្នាក់ដឹកនាំឯកឧត្តមសសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងលោកមនីរោប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងរួមនឹងមន្ទីរអង្គភាពពាក់ព័ន្ធក្នុងខេត្តនិងប្រជាពលរដ្ឋជាច្រើនអ្នកផងដែរលោកទុំនីរោប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងបានមានប្រសាសន៍បញ្ជាក់ពីរបាយការណ៍ជូនលោកអភិបាលខេត្តឲ្យបានជ្រាបថាក្រុមការងារផលិតកម្មនិងបសុព្យាបាលបានចាប់ផ្ដើមអនុវត្តចាប់តាំងពីខែមិថុនាបើគិតមកដល់ត្រឹមថ្ងៃទី23ខែកក្កដាឆ្នាំ2024នេះបានបង្កយុទ្ធនាការចោះចាក់វ៉ាក់សាំងដល់សត្វគោនិងក្របីដើម្បីការពារជំងឺឆ្លងនាពេលកន្លងមកនេះបានចំនួន 17,315 ក្បាលលោកទុំនីរោប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទបានមានប្រសាសន៍លើកឡើងបន្តថាជាការពិតណាស់ថ្ងៃនេះបានចោះចាក់វ៉ាក់សាំងទៅដល់សត្វគោនិងក្របីនៅភូមិកាតូតឃុំកំភុនស្រុកសេសានបើករៀបចំធ្វើឡើងដោយមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទដោយមានការសហការជាមួយរដ្ឋបាលស្រុកសេសានបានផ្ដល់សារៈសំខាន់ណាស់ដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លងសត្វគោក្របីនិងកាត់បន្ថយអត្រាសត្វស្លាប់និងហានិភ័យពីការបរិភោគសាច់សត្វជាដើមខណៈនៅក្នុងរដូវវស្សានេះជំងឺដែលតែងតែជួបប្រទះជាញឹកញាប់ទៅលើសត្វគោក្របីមានដូចជាជំងឺសាទឹកអុតក្តាមនិងដុំពកជាដើមឡាក់នឹងឡាក់លោកប្រធានមន្ត្រីកសិកម្មបានបញ្ជាក់ថាផលិតកម្មនៅក្នុងខេត្តស្ទឹងត្រែងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្គត់ផ្គង់ម្ហូបអាហារប្រចាំថ្ងៃហើយផ្ដល់នូវសារជាតិប្រូតេអ៊ីនខ្ពស់សម្រាប់ទ្រទ្រង់រាងកាយនិងជាប្រភពសេដ្ឋកិច្ចមួយយ៉ាងសំខាន់ក្នុងការរួមចំណែកលើកស្ទួយជីវភាពរស់នៅរបស់ប្រជាកសិករក្នុងខេត្តសប្តាហ៍នេះការចិញ្ចឹមសត្វគោក្របីនៅក្នុងខេត្តស្ទឹងត្រែងនៅមិនទាន់បានអនុញ្ញាតតាមវិធានការបច្ចេកទេសឲ្យបានសមស្របនៅឡើយទេដោយកសិករភាគច្រើននៅតែបន្តការចិញ្ចឹមតាមប្រពៃណីដោយលែងពាសវាលពាសកាលគ្មានការមើលថែនិងគ្មានផ្ដល់ចំណីឲ្យបានត្រឹមត្រូវនិងគ្រប់គ្រាន់មើលឃើញកត្តានេះហើយបានធ្វើឲ្យសត្វគោក្របីភាគច្រើនមិនសូវមានការលូតលាស់ល្អជាពិសេសធ្វើឲ្យសត្វជួបប្រទះនៅបញ្ហាសុខភាពវាងាយទទួលរងនៅជំងឺនិងអាចស្លាប់ជាដើមគួរបញ្ជាក់ផងដែរចំនួនសត្វក្របីដែលខាងមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទបង្ហាញនៅរបាយការណ៍ឲ្យដឹងថាសត្វគោនៅទូទាំងខេត្តមានចំនួន 36,657 ក្បាលដោយឡែកនៅស្រុកសេសានមានចំនួន 7,330 ក្បាលចំពោះសត្វក្របីនៅទូទាំងខេត្តស្ទឹងត្រែងយើងមានចំនួន 15,996 ក្បាលចំពោះសត្វគោនិងក្របីដែលបានចាក់វ៉ាក់សាំងការពារជំងឺសាទឹកក្នុងនោះមានសត្វគោចំនួន 11,012 ក្បាលចំណែកសត្វក្របីមានចំនួន 5,367 ក្បាល Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ